តែមានហើយត្រូវឆ្នោតជាង1លានដុល្លារលក្ខប្រពន្ធ7ឆ្នាំបែរជាលួចទៅផ្ទះឲ្យសងសាចាស់បាទប្តីកំហូចទេណាបើនឹងថាហួចិត្តមួយបានកាត់ឡើងនៅឯប្រទេសចិនបើក្រោយពីតិវីស្វាមីព្រះយាបដឹងបាទគឺវិវិតស្វាមីព្រះយាបដឹងបដាល់គ្នាធ្វើឲ្យមេភូមិឈ្មោះកបាក្រោយពីបរោះជាប្តីឈ្នះឆ្នោតរង្វាន់ធំជាង10លានយន់ស្មើប្រមាណជាង1លាន50 50 50000ដុល្លារបាត់ហើយលាក់ប្រពន្ធជិតឆឹងជាង2ឆ្នាំតែបែបប្រពន្ធរកឃើញថាលួចលាក់ទិញផ្ទះឲ្យសងសាចាស់របស់ខ្លួនបរតដាស់ត្រូវបានគេស្គាល់ឈ្មោះថាស៊ូមកពីខេតបាស៊ីជិនប្រទេសចិនក៏ត្រូវបានប្រពន្ធបដងលែងលះនិងเตรียมទេប្រាក់រង្វាន់ដែលឈ្នះឆ្នោតធំជាង10លានយ uan ចំនួនពាក្យកដាស់ប៉ុន្តែតាមការ រពតាមការរកឃើញរបស់ភរិយាឈូដែលនាងឈ្មោះថាលីនក៏បានដឹងថាគាត់បានលាក់រឿងនេះមកចិត២ឆ្នាំមកហើយដោយនៅពេលដែលគាត់ស្ញើស្នត់គាត់មិនបានប្រាប់ខ្ញុំនោះទេមកគាត់បានស្ញើរង្វាន់10លានយន់ដែលទទួលបានប្រាក់ចំនួន8លាន430000យន់បន្ទាប់ពីកាត់កាត់ពន្ធរួយ ដែលគាត់បានផ្ទេរប្រាក់នោះត្រូវឲ្យបងស្រីគាត់ចំនួន1លានយ uan អាជាស្ណែគឺចំនួន2លានយ uan ហើយសល់ប្រមាណគាត់ຕົកក្នុងកុងទិនីកាខ្លួនឯងបលូកការពីប្រមាណថ្ងៃមុននេះខ្ញុំស្ឡាប់តែរកឃើញថាគាត់បានដកលុយចំនួន70ម៉ឺនយ uan ថែមទៀតប្រមាណជាង10ម៉ឺន3000ដុល្លារដើម្បីទិញផ្ទះលវែងឲ្យសង្ខាជរបស់គាត់ដែលជាហេតុធ្វើឲ្យខ្ញុំជឿចាប់ជាខ្លាំង បកប្រែពីដំណឹងសត្រៃជាផតយាលីនក៏បានដាក់ពីម្ដងលែងលះនឹងទៀមទាការសងចំនួន7រហូតដល់ទៅតុល្លាកាដោយនាងទៀមទាចំនួនសកុនឬក៏ចំនួនគុណនឹង2ចំពោះប្រាក់ដែលបានដែលប្តីនាងបានត្រូវឲ្យបះបងស្រីនិងអតីតសងសាចារះរបស់គាត់បាក់ក្រោយមកតុល្លាកាក៏បានកាត់ក្តីឲ្យលៀនឈ្នះបន្តពីរកឃើញថា បរាជ ೀಯ បដ័យស៊ូងបាពតជេធ្វើខុសបន្តមានដែលត្រອບដែលគាត់ឈ្នះគឺត្រូវចាត់ទុកជាបាសមរੂមតែគាត់បើជាប្រើដើម្បីប្រជ ாய ចផ្ដោះខ្លួនហៅថែមទាំងលួចទំនប់បំរងស្នាចារបស់ខ្លួនថែមទៀតផងដែលជាហេតុធ្វើឲ្យបរាជក្នុងនេះត្រូវសង់ជំនួសចាត់ដល់សន្តិជាភារយាចំនួន60%នៃប្រក្រតីក្នុងដែលឈ្នះ គឺប្រមាណជាង5លានយន់ដែលជាទឹកប្រាក់បន្ទាប់ពីកាត់ពិនរួចបាទនេះជាករណីប្តីកំហួយណាបាទត្រូវរំលងធំមិនមានប្រ phạt ប្រពន្ធទេលាក់ចិតឆឹងពីឆ្នាំបាទចុងក្រោយប្រពន្ធរកឃើញឥឡូវបដឹងដល់ឲ្យតលាការបាទតលាការក៏បានកាត់ទោសបាទឲ្យខាប្រពន្ធឈ្នះ60%នៃប្រាក់បាទដែលទទួលបានគឺចំនួន5លានរៀលអធិស្ឋៃគឺ ប្រាំលេញ جوان វាស្មើនឹងប្រមាណជាងបាទគួរសំដៅដល់បងប្អូនគឺច្រើនមែនតើហើយជាម្សិលនេះគឺបាទធ្វើឲ្យមានរឿងរ៉ាវនេះទុះស្រាយគ្នាបាទតលាការកាត់ទុះឲ្យប្រពន្ធឈ្នះបាទបប្ដីនឹងគឺតើបណ្ណេះចប់ហើយបាទសំបីប្រពន្ធក៏អត់សង្ខារក៏អត់ដែរមើលទៅនោះបាទនេះជារឿងដែលថាហួសចិត្តមែនតើចំពោះករណីនេះបាទប៉រ៉ាមីននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា